បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះផងដែរខ្ញុំលើកយកព័ត៌មាននិងអត្ថបទថ្មីនិងជំរាបជូនដែលមានចំណងជើងថាស៊ូណាស់ចាក់លេខដដែលដដែល25ឆ្នាំរហូតឈ្នះឆ្នោត344លានដុល្លារថ្មីថ្មីនេះលោក Robert Bailey ទើបតែឈ្នះរង្វាន់ធំដោយទទួលបានទឹកប្រាក់សុទ្ធប្រមាណជាង343លានដុល្លារបន្ទាប់ពីការចាក់លេខដដែលអស់រយៈពេល25ឆ្នាំនេះបើយោងទៅតាមព័ត៌មាន CNN ដែលបានផ្សព្វផ្សាយក្នុងថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2018លោក Robert Bailey មានអាយុ67ឆ្នាំសញ្ជាតិអាមេរិកបានក្លាយទៅជាសិទ្ធិមួយរូបបាត់ទៅហើយបន្ទាប់ពីឈ្នះឆ្នោតរង្វាន់ធំកាលពីខែតុលាកន្លងទៅនេះបន្ទាប់ពីកាត់ចូលពុនលោកបាលីនៅសល់ទឹកប្រាក់សរុប 125.3 លានដុល្លារប៉ុន្តែរឿងនេះមិនបានធ្វើឲ្យលោកបាលីកើតទុកឈឺក្បាលនឹងវាទេលោកគ្រូនឹងចាយលុយនេះទៅក្នុងផ្លូវដ៏ត្រឹមត្រូវមួយយោងទៅតាមប្រសាសន៍របស់លោកបាលីផ្ទាល់បានឲ្យដឹងថាគ្រួសាររបស់ខ្ញុំបានឲ្យខ្ញុំចាក់លេខនេះតាំងពី25ឆ្នាំមុនមកម្ល៉េះហើយខ្ញុំតែងតែចាក់លេខដដែលនេះអស់រយៈពេល25ឆ្នាំមកហើយមុនឆ្នាំលោកបាលីបានយកសញ្ញាឆ្នោតដែលលោកបានចាក់ទៅផ្ទៀងផ្ទាត់លើអនឡាញភ្លាមនោះគាត់បានមានអារម្មណ៍ជាក់អល់និយាយលែងចេញព្រោះឃើញលេខឆ្នោតដែលលោកបានចាក់ដូចគ្នាបាត់នឹងលេខដែលគេប្រកាសគាត់បន្តថាខ្ញុំគេងមិនលក់ទេក្នុងយប់ថ្ងៃដែលខ្ញុំដឹងថាខ្លួនឯងឈ្នះឆ្នោតរង្វាន់ធំតាមពិតទៅលោកបាលីត្រូវទទួលទឹកប្រាក់សរុបពីក្រុមហ៊ុនឆ្នោតនៅញូវយ៉កនេះសរុបដល់ទៅ687លានដុល្លារឯណោះប៉ុន្តែនៅក្នុងថ្ងៃជាមួយគ្នានោះមានស្ត្រីម្នាក់ទៀតឈ្មោះលីយ៉ានវ៉េសអាយុ51ឆ្នាំក៏បានឈ្នះឆ្នោតរង្វាន់ធំដូចគ្នាដែរដោយសារស្ត្រីនេះបានចាក់លេខឆ្នោតដូចគ្នាជាមួយនឹងលោកបាលីអញ្ចឹងហើយទឹកប្រាក់ឆ្នោតរង្វាន់ធំក៏ត្រូវបែងចែកជាពាក់កណ្ដាលម្នាក់រវាងអ្នកឈ្នះទាំងពីរគូបញ្ជាក់ថាលេខដែលម្ចាស់ឆ្នោតរង្វាន់ធំទាំងពីរអ្នកនោះមានចាក់នោះមានដូចជាលេខ8 12 13 19 27និងលេខចុងក្រោយគឺលេខ04បាទឥឡូវបាទជនជាតិអាមេរិកនេះបាទគាត់ឈ្នះគេហៅថាឆ្នោតបាទនៅសហរដ្ឋអាមេរិកនោះបានចំនួនបាទទៅខ្លាយជាមហាសេដ្ឋីលហើយបាទគួរអស្ចារ្យមែនបាទបាទនៅសហរដ្ឋអាមេរិកបាទគេលេងឆ្នោតបាទធំមែនតែនបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណនិងសូមជម្រាបលា